าดงทมอมองเจ้าขมิ้นอาสูหอยก็สรวาทำไมจันดักคือชีบองเมื่อรุมล้องจันสมอสรีไอ้ปีกบายเนียงทำไมเติบดังอูลอทมอได้ขยมบ้องบ้องจาวปีนี้ตรึงเกรึงตะไก่ชนัยคลายชีปิ้งจังเมียนตำไลเอบชมดังสายคร้ายเปิ้ลมีนอุ่นได้เมื่อไทยมีสงวนยังต้องรู้อุ่นตรงใต้ชีมนุกกมរោគរឿងអូនមិនឈប់មិនឈរគេទៅល្អមើលថែអូនពេលបងបោះបង់មនុស្សអាក្រក់ជាងគេលើលោកគឺបងគេវិញទេតែពិតជាមនុស្សសំសំបានរូបអូនទៅតាំងទៅថ្នមឯបងបានត្រឹមតែសោកស្ដាយពេញមួយជីវិតដុំថ្មបងចោលគ្មានអាសូរហើយក៏ស្រវាថ្មីចិត្តដាច់គឺជាបងមើលរំលងចិត្តស្មោះស្រីតែពីក្បែរអ្នកថ្មីទើបដឹងអូឡថ្មតែខ្ញុំបងបងចោលនិត្រឹងគេរឹងទៅកែឆ្នៃខ្លាយជាពេញចាំងមានតម្លៃទើបខ្ញុំនឹងស្ដាយក្រោយពេលមានអូនដែលមើលថែវាស្ងួនយ៉ាងទុំរូអូនត្រឹមតែជាមនុស្សកុំតរោគរឿងអូនមិនឈប់មិនឈរគេទើបល្អមើលថែអូនពេលបងបោះបង់មនុស្សអាក្រក់ជាងគេលើលោកគឺបងតែពិតជាមនុស្សសំសំបានរូបអូនទៅតាំងទៅថ្នមឯបងបានត្រឹមតែសោកស្ដាយពេញមួយជីវិតពេលមានអូនមិនដែលនៅតែមានស្ងួនចាំទុកអូនត្រឹមតែជាមនុស្សកុំណរោគរឿងអូនមិនឈប់មិនឈរគេទើបល្អមើលថែអូនពេលបងបោះបង់មនុស្សអាក្រក់ជាងគេលើលោកគឺបងគេវិញគេទើបពិតជាមនុស្សសំសំបានរូបអូនទៅតាំងទៅថ្នមឯបងបានត្រឹមតែសោកស្ដាយពេញមួយជីវិត